tâm đôi ta tha cho kỳ tha tên sura hi sống kế tôi con đấng đi lo cài miền tôi cho tôn luôn prop Thank you.
ជាទីស្នេហានៃខ្ញុំគ្រានេះបងត្រូវតែយល់ព្រមរៀបការនឹងនាងចម្ប៉ាហើយព្រោះឪពុកម្ដាយគេជាមហាសេដ្ឋីក្រោយដែលប្ដីលក់គ្រឿងអលង្ការរបស់ខ្ញុំអស់ទៅប្ដីពុំមានសល់ទ្រព្យសម្បត្តិអ្វីដើម្បីថែរក្សាប្រាសាទអស្ចារ្យស្ដង់បើជាគេមរតកដូនតាយើងដូច្នេះបើនាងចម្ប៉ាមកនៅក្នុងប្រាសាទយើងគេមានមធ្យោបាយហេរញ្ញវត្ថុគ្រប់គ្រាន់ដើម្បីថែរក្សាប្រាសាទជើងផងហើយជួនអ្នកបម្រើអ្នកធ្វើសួនមានចំនួនគ្រប់គ្រាន់បងសូមអរគុណអូនជាពន្លឹងបងនឹងធ្វើតាមសេចក្តីអនុញ្ញាតដ៏សប្បុរសរបស់អូនតាអានិទេសសង្វាសនីឈ្មោះវ៉ារិនដែលអូនឲ្យនៅនឹងបងគួរឲ្យនឹងចេញទៅរកប្តីស្រីទេខ្ញុំក្នុងឋានៈជាខ្មោចបិសាចខ្ញុំដឹងនឹងការអាចកំបាំងទាំងអស់របស់មនុស្សដែលរស់នៅដើម្បីកុំឲ្យនាងវ៉ារិនវាទៅរករឿងបងចូលបងប្រាប់ទៅវាថាវាបានក្បត់បងដោយទៅសហាយស្មន់និងអ្នកនយោបាយម្នាក់នៅរដ្ឋធានីភ្នំពេញ